មកទទួលដល់ហើយសេនធ្យៈនិងលោកទាំងពីរជុំសតិអាចជួយសង្កេតបាទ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 ជុំគ្នាជាមួយនឹងកីឡាករគោលជួយអូយកាប់ជេសណាអូយកាប់នឹង65គីឡូក្រាមបាទយេហើយហើយហើយចាំមើលទៅខាងបីតាWe'll be right back.
Go, go, go.